្នុងថ្ងៃដែលមន្ត្រីសហភាពអឺរ៉ុបកំពុងតែបំពេញទស្សនកិច្ចនៅកម្ពុជារយៈពេល2ថ្ងៃលោកហ៊ុនសែនយកឱកាសនេះថ្លែងសារគម្រាមចាប់វៃខ្នោះនឹងបង្ក្រាបមន្ត្រីបពប្រឆាំងនៅតាមមូលដ្ឋានដែលចង់ជួបប្រជុំគ្នាដើម្បីអនុវត្តសិទ្ធិសេរីភាពនៅក្នុងជីវភាពនយោបាយរបស់ខ្លួនថ្លែងនៅចំពោះមុខគណៈកម្មការរោងចក្រនៅឯខេត្តពោធិ៍សាត់ដែលជាឱកាសលួងចិត្តនិងរងាប់ចិត្តគណៈកម្មការកុំឲ្យជ្រួលច្របល់រឿងទណ្ឌកម្មអន្តរជាតិកាលពីថ្ងៃទី20ខែមីនាស្របពេលដែលមន្ត្រីសហភាពអឺរ៉ុបកំពុងតែជួបមន្ត្រីរបបក្រុងភ្នំពេញលោកហ៊ុនសែនថាបើមន្ត្រីបកប្រឆាំងមិនព្រមសមសិទ្ធិធ្វើនយោបាយវិញទេលោកមិនអត់អោនឲ្យបានឡើយគឺលោកបញ្ជាឲ្យចាត់ការឲ្យអស់ប្រាប់ឲ្យហើយផ្ញើសារឲ្យមកទូទាំងប្រទេសប្រជុំទៅអាសកម្មភាពគណៈកម្មការជំនួយកិច្ចទាំងនៅភ្នំពេញនិងនៅវាលវែងខេត្តណាខេត្តណាគឺនិយាយតាមឃើញមួយវាយមួយទៅចេញមកនិយាយអញ្ចឹងមិនខុសពីការចោទគណៈបកប្រឆាំងថាក្បត់ជាតិនឹងមានបំណងផ្ដួលរំលំរដ្ឋាភិបាលដែលជាលេសការរំលាយគណៈបកនេះកាលពីឆ្នាំ2017លើកនេះលោកយកលេសដដែលនេះមកចោទអ្នកទាំងនោះថាបង្កបញ្ហាអសន្តិសុខនិងសង្គ្រាមតើរឿងខុសច្បាប់ហើយគឺដាស់ហើយកុំក្រខ្វល់ពេកណារៀបចំកម្លាំងស្អីណៃរៀបចំធ្វើអំពើភេរវកម្មត្រៀមប្រយុទ្ធឥឡូវនេះសូម្បីតែការជួបជុំគ្នាតាមហាងកាហ្វេឬក៏ហាងគុយទាវក៏មន្ត្រីបកប្រឆាំងមិនអាចពិសារអាហារត្រង់មាត់ដែរដោយសារតែលោកហ៊ុនសែនឲ្យមន្ត្រីគាត់តាមឃ្លាំមើលដូចកងឆ្លប់តាមយកការសកម្មភាពពលរដ្ឋនៅក្នុងសម័យខ្មែរក្រហមដូច្នេះដែរលេះដដែលដដែលត្រូវបានតឡាការរបបលោកហ៊ុនសែនដែលរងការរិះគន់ថាជាឧបករណ៍នយោបាយសម្រាប់ធ្វើទុកបុកម្នេញសម្លេងប្រឆាំងមួយសប្តាហ៍មុនដំណើរមកដល់នៃមន្ត្រីសហភាពអឺរ៉ុបក៏បានចេញដីកាបង្គាប់ឲ្យចាប់ខ្លួនមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិចំនួន8រូបដែលសុទ្ធតែកំពុងតែនិរទេសខ្លួននៅក្រៅប្រទេសស្រាប់រួមទាំងប្រធានស្ដីទីគណៈបក្សនេះគឺលោកសំរងស៊ីផងដោយចោទប្រកាន់ពីបទរួមគំនិតក្បត់និងញុះញង់ឲ្យប្រព្រឹត្តបទអក្រក់ជាអាតដោយសារតែអ្នកទាំងនោះរៀបចំកិច្ចប្រជុំគណៈកម្មការអចិន្ត្រៃយ៍របស់បក្សនៅក្រៅប្រទេសដើម្បីរៀបចំយុទ្ធសាស្ត្រនិងដំណើរវិលត្រឡប់ទៅកម្ពុជាវិញរបស់លោកសំរងស៊ីនិងមន្ត្រីបក្សប្រឆាំងឯទៀតនៅថ្ងៃដែលមន្ត្រីសហភាពអឺរ៉ុបធ្វើដំណើរដល់ស្រុកខ្មែរភ្លាមនោះមេធាវីលោកហ៊ុនសែនកាលពីថ្ងៃទី19ខែមីនាបានដាក់ពាក្យប្តឹងមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិដែលកំពុងតែនិរទេសខ្លួននៅក្រៅប្រទេសមួយរូបទៀតដែរគឺលោកសៅច័ន្ទដេតពីបទប្រមាថលោកហ៊ុនសែននិងញុះញង់ឲ្យប្រព្រឹត្តបទអក្រក់ជាអាតដែរដោយសារតែលោកសៅច័ន្ទដេតសរសេរសារបញ្ចេញមតិតាមបណ្ដាញសង្គម Facebook ពីបញ្ហាសុខភាពទ្រុឌទ្រោមរបស់លោកហ៊ុនសែនលោកហ៊ុនសែនទារសំណងជំងឺចិត្តជាទឹកប្រាក់4000លានរៀលឬស្មើនឹង1លានដុល្លារចំណាត់ការនឹងសាររបស់លោកហ៊ុនសែននេះទំនងជាលោកចង់បង្ហាញថាលោកមិនខ្វល់ទៅនឹងការព្យួរការអនុគ្រោះពន្ធនេះអ្វីបន្តិចសោះប្រហែលថ្ងៃនេះឬសូស្អីគេបញ្ជូនឯណាមកដោះស្រាយរឿង eBay ហើមកដោះទៅហ៊ុនសែនដើរជួបកម្មករនៅដើរជួបកម្មករកសិករនៅទៅកសិករអ្នកណាធ្វើអីធ្វើនោះរឿងណែចូលទៅជំនុំជាមួយណារឿងណែនោះទៅតែរឿងសម្រាប់ចុងក្រោយនយោបាយរដ្ឋមន្ត្រីហ៊ុនសែនតែម្ដងអានឹងរឿងវាអញ្ចឹងក៏ប៉ុន្តែសារនឹងចំណាត់ការរបស់លោកហ៊ុនសែនទំនងជាមិនមែនដើម្បីបង្ហាញពីភាពខែងរ៉ៃរបស់លោកឡើយវាអាចគ្រាន់តែដើម្បីទិញពេលវេលាបន្ថែមនិងផ្ដាច់ក្តីសង្ឃឹមរបស់មន្ត្រីមូលដ្ឋានរបស់គណៈបក្សសង្គ្រោះជាតិដែលកំពុងតែរងចាំប្រសិទ្ធភាពនៃទណ្ឌកម្មអន្តរជាតិតែប៉ុណ្ណោះមន្ត្រីមូលដ្ឋានរបស់គណៈបក្សសង្គ្រោះជាតិដែលមិនព្រមសមសិទ្ធិធ្វើនយោបាយវិញអាចមកពីពួកគាត់នៅតែសង្ឃឹមថានឹងមានដំណោះស្រាយនយោបាយមួយជាកញ្ចប់ដែលពេលនោះសិទ្ធិធ្វើនយោបាយនឹងមានដោយស្វ័យប្រវត្តិការបន្តមានក្តីសង្ឃឹមថានឹងមានដំណោះស្រាយគួរផ្សំទៅនឹងសកម្មភាពផុសផុលរបស់គណៈបក្សសង្គ្រោះជាតិនៅក្រៅប្រទេសផងអាចជាផ្នែកមួយជួយធ្វើឲ្យមន្ត្រីបកប្រឆាំងជាច្រើននៅតែសោកចិត្តទ្រាំមិនសមសិទ្ធិនយោបាយម្យ៉ាងទៀតការដាក់ពាក្យសុំសិទ្ធិធ្វើនយោបាយមុនលោកកឹមសុខាដែលជាប្រធានគណៈបកមានសេរីភាពបែបនេះជាការមិនគប្បីមួយផងនឹងរងការរិះគន់ថាមិនស្មោះត្រង់នឹងបកនិងជាជនឱកាសនិយមផងប្រការនេះធ្វើឲ្យលោកហ៊ុនសែនពិបាកនឹងអន្តងឲ្យមន្ត្រីបកប្រឆាំងសុំសិទ្ធិធ្វើនយោបាយបានច្រើនដោយការដែលចង់បានរបស់លោកណាស់ទើបលោកបន្តយុទ្ធសាស្ត្របំផិតបំភ័យមន្ត្រីបកនេះតទៅទៀតទោះជាខិតខំយ៉ាងណាលោកហ៊ុនសែននៅតែមិនអាចបំបែកក្បាលម៉ាស៊ីនកម្ពូលរបស់គណៈបក្សសង្គ្រោះជាតិបានគឺមិនអាចបំបែកលោកកឹមសុខាចេញពីលោកសំរងស៊ីបានលើកលែងតែមន្ត្រីថ្នាក់ក្រោមមួយចំនួនតូចប៉ុណ្ណោះទោះជាយ៉ាងនេះក្តីលោកហ៊ុនសែនក៏មិនបោះបង់ចោលការព្យាយាមបំបែកនេះដែរគោលបំណងរបស់លោកគឺគ្មានអ្វីក្រៅពីចង់ធ្វើឲ្យបក្សសង្គ្រោះជាតិបែកជាបំណែកតូចៗដើម្បីចោះខ្សោយងាយលោកទប់ទល់ជាងបក្សនេះនៅមូលគ្នាការគម្រាមបណ្ដាលបំភ័យបណ្ដាលនិងលួងលោមបណ្ដាលនេះ
គឺជាយុទ្ធសាស្ត្រលោកហ៊ុនសែននៅក្នុងការអន្ទងឲ្យក្រុមមន្ត្រីបកប្រឆាំងដែលនិយមលោកកម្មសុខាឲ្យចេញមកសុំលោកដើម្បីបានសិទ្ធិធ្វើនយោបាយវិញឲ្យបានច្រើនតាមដែលអាចធ្វើទៅបានក្នុងពេលជាមួយគ្នានេះដែរលោកហ៊ុនសែនបដិញ្ញាមិនបន្ធូរបន្ថយឬក៏អនុគ្រោះចំពោះមន្ត្រីបកប្រឆាំងណាដែលនិយមលោកសំរងស៊ីទេលើកលែងតែអ្នកទាំងនោះសន្យាទៅបើកបកនយោបាយថ្មីឬជ្រកក្រោមស្លាកគណៈបកថ្មីក្រៅពីគណៈបកសង្គ្រោះជាតិទើបលោកព្រមផ្ដាល់សិទ្ធិនេះវិញហើយគោលដៅរបស់យើងសម្រាប់ការលើកលែងគឺមិនអាចលើកលែងឲ្យជាមួយនរណាក៏ដោយដែលមានការពនប៉ងដើម្បីធ្វើជាឈ្នន់សម្រាប់ការចូលមករបស់សមរាជីដើម្បីចូលស្រុកគឺយើងមិនអាចលើកលែងទេប៉ុន្តែបើសិនជាមានការលើកលែងសម្រាប់បំរាមនយោបាយណាមួយគឺសំដៅទៅឈ្មោះទៅរកតែអ្នកណាដែលចង់បកបកនយោបាយតែប៉ុណ្ណោះមិនតែប៉ុណ្ណោះលោកឆ្លៀតបញ្ចេញសារគម្រាមកំហែងបំបាក់ស្មារតីមន្ត្រីគណៈបកសង្គ្រោះជាតិថាលោកនឹងផ្ដាច់ឫសកៅនៃរចនាសម្ព័ន្ធគណៈបកសង្គ្រោះជាតិទាំងស្រុងឲ្យខាងតែបានថែមទៀតផងកំចាត់ចោលកម្លាំងប្រឆាំងទាំងអស់ដែលជាបណ្ដាញរបស់អតីតសង្គ្រោះជាតិដោយមិនឲ្យពួកនេះរើក្បាលរួចព្រោះយើងមិនអាចឲ្យពួកអាក្រុមនេះរស់ទេយុទ្ធសាស្ត្រត្រជាក់ក្តៅនេះលោកហ៊ុនសែនប្រើផ្គប់គ្នាពោលគឺខោកផងអង្អែលផងលោកហ៊ុនសែនគ្មានទម្លាប់ឲ្យតម្លៃមនុស្សបកប្រឆាំងនោះទេលើកលែងតែលោកយល់ថាអ្នកទាំងនោះហុចផលប្រយោជន៍ដល់លោកពេលកលតិស័កហុចឲ្យលោកអនុវត្តល្បិចរញទូកបណ្ដោយទឹកភ្លាមក្រោយមានមន្ត្រីបកប្រឆាំង5រូបបន្ថែមទៀតសំសិទ្ធធ្វើនយោបាយលោកសំដែងរឹកធ្វើជាមនុស្សយល់ចិត្តនិងឲ្យតម្លៃមន្ត្រីបកប្រឆាំងទាំងនោះនឹងទូលមានអ្នកដតីកុំឲ្យមើលងាយពួកគាត់កុំមើលស្រាលអ្នកដែលគេមិននៅជាមួយអ្នកឯងហើយគេសុំសិទ្ធិនយោបាយដើម្បីសេរីភាពរបស់គេមនុស្សទាំងអស់នោះមិនមែនជាសត្វធាតឬជាវត្ថុសម្រាប់លក់ទេយើងក្រំប្រល់ការគោរពចំពោះសេរីភាពរបស់មនុស្សទាំងអស់ទោះបីមនុស្សនោះនៅក្នុងបកនយោបាយណាក៏ដោយយើងខ្ញុំផ្ដល់ការគោរពអ្នកដែលចេញមកសុំសិទ្ធិធ្វើនយោបាយយើងខ្ញុំក៏គោរពអ្នកដែលមិនសុំសិទ្ធិក៏យើងខ្ញុំគោរពសារនេះគឺវាផ្ទុយគ្នាស្រឡះទៅនឹងសម្ដីរបស់លោកដែលតែងតែហៅមន្ត្រីបកប្រឆាំងថាជាពួកអាសេរពឹសពួកចង្រៃអុតបាតពួកក្បត់ជាតិពួកអុតទៀមភេរវកដែលត្រូវកំចាត់ចោលឲ្យអស់ផុតពីផែនដីនេះជាដើមក៏ប៉ុន្តែនៅក្នុងកលតិស័កនេះលោកមិនខ្លាចអ្វីនឹងធ្វើជាតួស្លូតស្អំចិត្តមន្ត្រីបកប្រឆាំងដែលលោកចង់ឲ្យចេញមកសុំសិទ្ធិធ្វើនយោបាយឲ្យបានច្រើនដើម្បីបង្អួតប្រាប់សហភាពអឺរ៉ុបថាអ្នកទាំងនោះលែងរងការហាមឃាត់សិទ្ធិនយោបាយអ្វីទៀតហើយគឺស្រុកខ្មែរមានលំហប្រជាធិបតេយ្យពេញលេញជាដើមការអន្ទងឲ្យមន្ត្រីដែលនិយមលោកកម្មសខាចេញមកសុំសិទ្ធិនយោបាយលោកហ៊ុនសែនចំណេញពីផ្លូវទី1គឺចំណេញបានបំបែកសម្លេងប្រឆាំងទី2លោកអាចសង្ឃឹមថានឹងស្របតាមផ្នែកខ្លះនៃការទៀមទារបស់សហភាពអឺរ៉ុបក្នុងចំណោមសំណើមួយរបស់សហភាពអឺរ៉ុបគឺការទៀមទាឲ្យរបបលោកហ៊ុនសែនបើកចំហលំហប្រជាធិបតេយ្យឡើងវិញដែលរួមមានសិទ្ធិធ្វើនយោបាយនេះផងហេតុដូច្នេះហើយទើបលោកហ៊ុនសែននៅតែខំប្រឹងបញ្ចុះបញ្ចូលឲ្យមន្ត្រីបកប្រឆាំងព្រមសុំសិទ្ធិធ្វើនយោបាយវិញនេះស្របពេលដែលអ្នកដាក់ពាក្យសុំមានចំនួនតិចតួចលោកហ៊ុនសែនបារម្ភរហូតឆេះដុំខ្លាំងនិងគំរាមបិទច្រកនេះផងខ្ញុំក្រំតែឲ្យសារចុងក្រោយសម្រាប់អ្នកហើយបើអ្នកប្រងើយក៏ទៅទ្វានឹងអាចបិទនៅមុនចូលឆ្នាំខ្មែរឬក្រោយចូលឆ្នាំខ្មែរទោះបីបើអ្នកដាក់លិខិតសុំក៏ខ្ញុំមិនអើពើរឿងវាតែប៉ុណ្ណឹងដើម្បីខ្ញុំក្រន់តែបញ្ជាក់ឲ្យអ្នកហើយបញ្ជាក់មុខទូតជប៉ុនទៀតផងដើម្បីឲ្យអ្នកឯងបានដឹងស្របពេលដែលលោកហ៊ុនសែនកំពុងតែដំឡើងសម្លេងថាមិនខ្ចីខ្វល់ទៅនឹង EBA នេះរបបលោកក៏បានប្រឹងចរចាជាមួយនឹងមន្ត្រីសហភាពអឺរ៉ុបជាច្រើនលើកច្រើនសារទាំងក្រោមតុកនិងលើតុកផងដើម្បីសុំកុំឲ្យសហភាពអឺរ៉ុបផ្ជួការអនុគ្រោះពន្ធ EBA នេះមន្ត្រីគណៈបកប្រជាជនកម្ពុជាលោកឈៀងវុនថ្លែងប្រាប់អ្នកសារព័ត៌មានតាំងពីខែតុលាឆ្នាំ2018ថាការចរចាក្រោមតុកមានជាហោហែហើយយើងធ្វើការក្រោមតុកច្រើនយើងនិយាយនៅក្នុងវេទិកាអ្នកការទូតភាគឺការងារភាគច្រើនតាំងពីក្រោមតុកនោះអាចមានជជែកគ្នាក្រៅផ្លូវការការចរចាផ្លូវការក៏ចាប់ផ្ដើមមានជាបន្តបន្ទាប់ដែរលោកហ៊ុនសែនបានបញ្ជូនគណៈប្រតិភូខ្មែរមួយក្រុមពីក្រសួងការបរទេសដឹកនាំដោយលោកសុកស៊ីផាណាដែលជាមេធាវីនិងជាទីប្រឹក្សារបស់រដ្ឋាភិបាលទៅបំពេញបេសកកម្មពីសប្ដាហ៍នៅសហគមន៍អឺរ៉ុបដើម្បីជួបចរចាជាមួយនឹងមន្ត្រីសហភាពអឺរ៉ុបកាលពីចុងខែមិថុនាឆ្នាំ2018
ជាង3ខែក្រោយមកទៀតលោកហ៊ុនសែនផ្ទាល់ក៏បានស្កាត់ជួបតំណាងជាន់ខ្ពស់របស់សហភាពអឺរ៉ុបអ្នកស្រី Federica Mogherini នៅឯទីក្រុងប្រ៊ុចសែលប្រទេស Belgium កាលពីខែតុលាឆ្នាំ2018ដែរក៏ប៉ុន្តែកិច្ចខិតខំប្រឹងប្រែងរបស់លោកហ៊ុនសែននៅក្នុងការចរចានេះទំនងជាធ្វើឲ្យគ្រាន់តែបង្ក្រប់កិច្ចតែប៉ុណ្ណោះព្រោះមិនបានលទ្ធផលជាវិជ្ជមានអ្វីទាំងអស់ស្ថានភាពអាក្រក់ផ្នែកសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅតែមិនប្រសើរព្រោះចំណុចសំខាន់ដែលសហភាពអឺរ៉ុបចង់បាននៅតែមិនឃើញកែមិនតែប៉ុណ្ណោះសហភាពអឺរ៉ុបក៏បានកំណត់អសានវិធនៅក្នុងការព្យួរការអនុគ្រោះពន្ធនោះថែមទៀតផងលោកហ៊ុនសែននៅបន្តអូសក្រឡាតទៅទៀតដោយកាលពីថ្ងៃទី20ខែមីនាថ្លែងប្រាប់កម្មកររោងចក្រថាកំភៃរឿងអត់ប្រាក់ខែបើកព្រោះរបបលោកគ្រងនឹងដាក់ចេញនៅកំណែទម្រង់សេដ្ឋកិច្ចថ្មីដើម្បីទប់ទល់បញ្ហាអត់ប្រព័ន្ធអនុគ្រោះពន្ធ EBA បើគេដកភាពអនុគ្រោះពីយើងក៏មិនធ្វើឲ្យយើងស្លាប់ដែរយល់ទេអាកន្លែងហ្នឹងបញ្ហាធំវាស្ថិតនៅត្រង់យើងកែទម្រង់នេះថ្ងៃ29ខែមុខនឹងប្រកាសជាកញ្ចប់នៃកំណែទម្រង់តែម្ដងមិនដឹងថាកម្មកអាចទទួលយកបានប៉ុណ្ណានោះឡើយចំពោះការពន្យល់របស់លោកហ៊ុនសែនព្រោះសំបីតែសហជីពដែលតំណាងឲ្យថាកែរោងចក្រនិងសភាពាណិជ្ជកម្មកម្ពុជានិងស្ថាប័នជំនួយធំធំដែលស្និទ្ធទៅនឹងរបបលោកផងក៏សុទ្ធតែបានថ្លែងអំពីក្តីបារម្ភខ្លាំងរបស់ខ្លួនចំពោះផលប៉ះពាល់នេះដែរគ្រាន់តែផ្នែកកម្មកររោងចក្រកាត់ដេរមួយកម្មកររាប់សែននាក់ពឹងផ្អែកទាំងស្រុងទៅលើការនាំចេញទៅសហភាពអឺរ៉ុបតាមរយៈប្រព័ន្ធអនុគ្រោះពន្ធ EBA ដែលកម្ពុជាចំណេញការបង់ពន្ធជិត700លានដុល្លារនៅក្នុងមួយឆ្នាំមិនទាន់ឃើញស្ថាប័នណាមួយចេញសេចក្តីថ្លែងការណ៍ថាកំណែទម្រង់ថ្មីដែលលោកហ៊ុនសែនគ្រោងប្រកាសនេះអាចជួយអ្វីបានដល់ស្ថានភាពសេដ្ឋកិច្ចខ្មែរដែលពឹងខ្លាំងទៅលើទីផ្សារសហភាពអឺរ៉ុបនេះនោះទេចំណែកឯអ្នកវិភាគគោលនយោបាយវិញគ្មានជំនឿថាកំណែទម្រង់សេដ្ឋកិច្ចនោះអាចធ្វើទៅរួចដោយមានប្រសិទ្ធភាពនោះទេព្រោះសេដ្ឋកិច្ចកម្ពុជានៅតែមានភាពទន់ខ្សោយនិងពឹងពាក់ខ្លាំងទៅលើការអនុគ្រោះពន្ធផ្នែកពាណិជ្ជកម្មនិងកម្ចីពីបរទេសនៅឡើយសាស្ត្រាចារ្យផ្នែកកិច្ចការការទូតនិងពិភពលោកនៃសាកលវិទ្យាល័យ Occidental College នៅឯទីក្រុង Los Angeles រដ្ឋ California សហរដ្ឋអាមេរិកលោកបណ្ឌិតអៀសផលលើកឡើងថាបញ្ហាអំពើពុករលួយដ៏រ៉ាំរ៉ៃពីលើដល់ក្រោមរឹតតែធ្វើឲ្យកំណែទម្រង់នេះមិនជោគជ័យប្រទេសកម្ពុជាជាប់ចំណាត់ថ្នាក់នៅក្នុងចំណោមប្រទេសពុករលួយជាងគេបំផុតនៅលើពិភពលោកនៅក្នុងសន្ទុះអំពើពុករលួយឆ្នាំ2018របស់អង្គការដំឡាភិបអន្តរជាតិរកឃើញថាប្រទេសកម្ពុជាជាប់លេខរៀងទី161ពោលគឺធ្លាក់ដល់ចិត្តបាតតារាងនៅក្នុងចំណោមប្រទេស180ឬជាប់ពិន្ទុ20លើ100ដែលពិន្ទុ100គឺស្អាតស្អំបំផុតនិងពិន្ទុ0គឺពុករលួយបំផុតឥឡូវនេះនាឡិកាម៉ោងកំណត់នីតិវិធីព្យួរការអនុគ្រោះពន្ធនោះរំកិលទៅមុខមិនថយក្រោយវិញទេសំណួរគឺស្ថិតនៅត្រង់ថាតើលោកហ៊ុនសែនអាចបន្តអូសក្រឡាបានយូរប៉ុណ្ណាទៀតទម្រាំគាត់ស៊ូទ្រាំនឹងសម្ពាធនេះឡើងបានតាំងតែពីមុនការរំលាយគណៈបក្សសង្គ្រោះជាតិមកម្ល៉េះលោកហ៊ុនសែនមិនមែនមិនដឹងអំពីផលវិបាកនៃការព្យួរការអនុគ្រោះពន្ធនេះនោះទេក៏ប៉ុន្តែលោកហ៊ុនសែនច្បាស់ជាគិតថានៅទីបំផុតយ៉ាងច្រើនធ្វើតាមសំណុំពរអន្តរជាតិគាត់អាចរួចខ្លួននិងចំណេញបានរំលាយដៃគូប្រកួតនឹងធ្វើឲ្យបកប្រឆាំងចុះខ្សោយចំពោះលោកហ៊ុនសែនការងាកទៅធ្វើតាមសហភាពអឺរ៉ុបគឺគ្មានខាតបង់អ្វីទាំងអស់សម្រាប់លោកនិងបកកាន់អំណាចចំណុចនេះគឺវាស្របទៅនឹងយុទ្ធសាស្ត្ររុញទូកបណ្ដោយទឹកដែលលោកបានប្រកាសតាម Facebook លោកកាលពីខែវិច្ឆិកាឆ្នាំ2018ជាពិសេសជាងនេះទៅទៀតក្រោយរំលាយគណៈបកប្រឆាំងលោកហ៊ុនសែនអាចបន្តក្រាញអំណាចយ៉ាងហោចណាស់ក៏បានមួយអាណត្តិនេះទៀតនឹងបានឆ្លៀតឱកាសដំឡើងឋានៈកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតឲ្យឡើងដល់ឧត្តមសេនីយ៍ផ្កាយ3និងលើកបន្ទប់តំណែងកំពូលនៅក្នុងជួរកងទ័ពឲ្យកូនប្រុសមួយរូបនេះដើម្បីត្រៀមជើងព្រួលឲ្យហើយដើម្បីងាយស្រួលបន្តតំណែងតពុជពងវងត្រកូលហ៊ុនពេលអត់ពីលោកទៅកូនប្រុសលោកម្នាក់ទៀតគឺលោកហ៊ុនម៉ាណីដែលរងការចាត់ប្រកាន់ពីរឿងអាស្រូវផ្លូវភេទជាច្រើនក៏បានកាន់តំណែងខ្ពស់ជាប្រធានគណៈកម្មការរដ្ឋសភាមួយដែរមិនតែប៉ុណ្ណោះគណៈបកកណ្ដាលអំណាចក៏បានឆ្លៀតប្រញាប់ប្រញាល់ដំឡើងឋានៈរបស់កូនកូនរបស់រដ្ឋមន្ត្រីជាច្រើនរូបឲ្យកាន់ការជាអភិបាលខេត្តនិងតំណែងសំខាន់ជាច្រើនផ្សេងទៀតទាន់ឱកាសនៅមានជោគជ័យដ៏សម្បើមរបស់លោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាមួយទៀតគឺការបំបត្តិដៃគូប្រកួតនៅក្នុងឆាកនយោបាយក្រោយរំលាយក្បាលម៉ាស៊ីនដឹកនាំរបស់គណៈបកប្រជានៅក្នុងប្រទេសដោយហាមឃាត់សិទ្ធិនយោបាយមន្ត្រីបកនេះចំនួន118រូបនិងរំលាយតំណែងក្រុមប្រឹក្សាឃុំសង្កាត់ជាប់ឆ្នោតរបស់គណៈបកនេះទាំង5007រូប
ស្របពេលជាមួយគ្នានេះដែររបបលោកហ៊ុនសែនក៏ជោគជ័យនៅក្នុងការបណ្ដេញអង្គការសង្គមស៊ីវិលដូចជាវិទ្យាស្ថានជាតិប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិក NDI បិទបន្ទប់ស្ថានភាពបោះឆ្នោតដែលជាបណ្ដុំអង្គការសង្គមស៊ីវិលជាង40បិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យចាប់អ្នកសារព័ត៌មានដាក់គុកធ្វើទុកបុកម្នេញដល់អ្នកវិភាគមន្ត្រីសហជីពកម្មករឯករាជ្យនិងសកម្មជនសិទ្ធិមនុស្សដីធ្លីបរិស្ថានជាដើមក៏ប៉ុន្តែនៅក្នុងពេលជាមួយគ្នានេះដែរលោកហ៊ុនសែនប្រឹងលែងលបែងយកចិត្តកម្មកររោងចក្រកាត់ដេរយ៉ាងចម្លែកនិងមិនដែលធ្លាប់មាននៅក្នុងប្រវត្តិជាមេដឹកនាំក្រាញអំណាចជាង30ឆ្នាំមកនេះការលួងចិត្តកម្មករដែលចែកលុយម្នាក់5ដុល្លាររាល់ពេលចុះជួបម្ដងនិងការដំឡើងប្រាក់ខែខ្លះធ្វើឲ្យលោកហ៊ុនសែនមានអំនួតថាលោកអាចទិញទឹកចិត្តកម្មករបានហើយខ្ញុំកំពុងច្បាមនៅមុខសញ្ញាកម្មករតែខ្ញុំគិតថាវានឹងអាចធ្វើឲ្យមានការឲ្យក្នុងជួរកម្មករប្រែពណ៌តែប៉ុននេះគឺបងប្អូនយើងតែងតែគិតថាកម្មករគឺជាកម្លាំងគ្រប់គ្រងបកប្រឆាំងក៏ប៉ុន្តែផ្ទុយទៅវិញទេឥឡូវនេះស្ថានភាពនៅក្នុងជួរកម្មករមានការប្រែពណ៌ហើយក្រោយការបោះឆ្នោតភ្លាមលោកហ៊ុនសែនសម្រាប់ជោគជ័យថ្មីមួយទៀតនៅក្នុងលបែងឆ្ពិនផ្នែករបស់លោកនោះគឺការបង្កើតឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់ដែលជាបណ្ដុំគណៈបកនយោបាយមិនជាប់ឆ្នោតលោកហ៊ុនសែនបានប្រគល់តំណែងស្មៅរដ្ឋមន្ត្រីនិងប្រាក់ខែទៅឲ្យប្រធានគណៈបកទាំងនោះនិងបង្កើតឲ្យមានរូបភាពមួយទំនងជាចង់ឲ្យគេជឿថាក្រុមប្រឹក្សានេះអាចជំនួសគណៈបកប្រឆាំងបាននិងថាកម្ពុជាមានភាពពហុនិយមផ្នែកគណៈបកនយោបាយព្រោះមានគណៈបកច្រើនចូលរួមផ្ដល់យោបល់ដល់របបនេះពាក្យចាស់លោកថាអូសទូកកុំឲ្យល្អានចាប់ត្រីបានកុំឲ្យល្អទឹកក៏ប៉ុន្តែលោកហ៊ុនសែនជ្រើសរើសយកយុទ្ធសាស្ត្រចាប់ត្រីបានមិនខ្វល់រឿងល្អទឹកចាប់ត្រីបានបានន័យថាលោករំលាយគណៈបកសង្គ្រោះជាតិបានសម្រេចនឹងធ្វើឲ្យរចនាសម្ព័ន្ធនៅសេសសល់របស់បកនេះពិបាកប្រមូលផ្ដុំកម្លាំងដោយសារតែការធ្វើទុកបុកម្នេញឥតស្រាកស្រានពីរបបលោកចំណែកឯទឹកល្អវិញគឺមានន័យថាស្ថានភាពគ្រប់សិទ្ធិមនុស្សប្រជាធិបតេយ្យនិងនីតិរដ្ឋនៅកម្ពុជារងភាពអាម៉ាស់យ៉ាងដំណំក្នុងចំណោមអ្នកនិយមប្រជាធិបតេយ្យខ្មែរនិងនៅលើឆាកអន្តរជាតិក៏ប៉ុន្តែលោកហ៊ុនសែនប្រហែលមិនខ្វល់ទៅនឹងរឿងមុខមាត់របស់កម្ពុជានេះទេលោកខ្វល់តែការបន្តក្រាញអំណាចយូរតទៅទៀតតែប៉ុណ្ណោះព្រោះចុងក្រោយលោកអាចក្រឡាស់ចិត្តងាកមកធ្វើតាមការចង់បានរបស់សហភាពអឺរ៉ុបការផ្លាស់ប្ដូរចិត្តរបស់លោកហ៊ុនសែនពីដាច់ខាតមកបន្ទន់ឥរិយាបថតាមសម្ពាធអន្តរជាតិនេះមិនមែនជារឿងអ្វីចម្លែកនោះទេលោកហ៊ុនសែនធ្លាប់បំពេញពាក្យសន្យានឹងការបដិញ្ញាចិត្តរបស់លោកឡើងស្មជាទម្លាប់ទៅហើយលោកធ្លាប់បដិញ្ញាកាលពីឆ្នាំ2002ថាបើទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើមិនបានទេលោកសុកចិត្តកាត់ក្បាលលោកចោលទៀតផងសុំសាកលោមើលទៅបើមិនគោរពក៏សុំសាកបើមិនដកយកព្រៃបិទរោងចក្រទេខ្ញុំហ៊ានកាត់កកខ្ញុំក៏អត់ចោល15ឆ្នាំក្រោយមកការកាប់បំផ្លាញព្រៃឈើនៅតែកាត់ឡើងពេញបន្ទុកអង្គការអន្តរជាតិនៅទីក្រុងឡុងប្រទេសអង់គ្លេសឈ្មោះទីភ្នាក់ងារស៊ើបអង្កេតបរិស្ថានឬ EIA បានចេញរបាយការណ៍មួយកាលពីខែឧសភាឆ្នាំ2017រកឃើញថាអាញាធរពុករលួយនៃប្រទេសកម្ពុជានិងប្រទេសវៀតណាមបានទទួលយកប្រាក់សំណូករាប់លានដុល្លារសហរដ្ឋអាមេរិកពីឈ្មួញឈើជាថ្នូរឲ្យកាប់ព្រៃឈើនៅក្នុងតំបន់ព្រៃអភិរក្សនៅក្នុងប្រទេសកម្ពុជាដូចជានៅតំបន់ឧទ្យានជាតិវីរៈជ័យនិងអនុញ្ញាតឲ្យនាំឈើខុសច្បាប់ចេញទៅប្រទេសវៀតណាមរួមទាំងជួយប្រែក្លាយធ្វើឲ្យឈើខុសច្បាប់ទាំងនោះទៅជាឈើស្របច្បាប់វិញថ្មីៗនេះទៀតសោតលោកបដិញ្ញាថាមិនជ្រលក់មាត់រកលោកសំរងស៊ីដើម្បីកុំឲ្យលោកសំរងស៊ីបានចិត្តក៏ប៉ុន្តែតាំងពីសន្យានោះមកលោកឆ្លើយឆ្លងដាក់លោកសំរងស៊ីស្ទើរគ្រប់វេទិកាសាធារណៈទោះបីជានៅទីបំផុតលោកហ៊ុនសែនអាចនឹងបដូរចិត្តមកធ្វើតាមសហភាពអឺរ៉ុបដើម្បីទទួលបានការអនុគ្រោះពន្ធបន្តទៀតយ៉ាងណាក្តីក៏មន្ត្រីសិទ្ធិមនុស្សអន្តរជាតិថាសហភាពអឺរ៉ុបនិងសហគមន៍អន្តរជាតិនឹងឃ្លាំមើលស្ថានភាពកម្ពុជានៅក្នុងស្ថានភាពប្រយ័ត្នប្រយែងជាងមុនខ្ញុំបាទមូណារ៉េតអាស៊ីសេរីរដ្ឋធានី Washington